ការហៅឈ្មោះអាល់កុលថ្ងៃនេះយើងមករៀនអំពីការហៅឈ្មោះរបស់អាល់កុលជាមួយលោកគ្រូទាំងអស់គ្នាអញ្ចឹងខាងនេះគឺក្បួននៃការហៅឈ្មោះរបស់អាល់កុលខាងនេះគឺជាឧទាហរណ៍ឥឡូវយើងមើលក្បួននៃការហៅឈ្មោះរបស់អាល់កុលអញ្ចឹងដើម្បីហៅឈ្មោះអាល់កុលបានត្រឹមត្រូវទី1គឺគេឲ្យយើងនឹងរកកាបោនខ្សែមេសិនអញ្ចឹងកាបោនខ្សែមេនេះគឺរកមិនកាបោនខ្សែមេគឺជាកាបោនដែលមានជាប់ជាមួយនឹងបង្គន់នៃទីអាល់កុលអូហេសហ្នឹងហើយកាបោននឹងគឺជាកាបោនដែលជាប់គ្នាវែងជាងគេបាទដល់ពេលទី2គឺយើងត្រូវបង់លេខឲ្យខ្សែមេកាលណាយើងរកខ្សែមេហើយគឺយើងបង់លេខឲ្យខ្សែមេរបស់យើងហើយក្នុងការបង់លេខហ្នឹងគឺសំខាន់ណាស់ក្នុងវងកញ្ចក់លេខយ៉ាងណាឲ្យទីតាំងអូហេសរបស់យើងហ្នឹងគឺមានលេខតូចបំផុតបើមិនជាយើងបង់ឲ្យទីតាំងអូហេសមានលេខធំហាក់ឈ្មោះត្រូវទេអញ្ចឹងកន្លែងបង់លេខគឺលក្ខខណ្ឌរបស់គេធ្វើយ៉ាងណាឲ្យទីតាំងអូហេសយើងមានលេខតូចបំផុតបាទអញ្ចឹងយើងមកមើលក្បួននៃការហៅរបស់យើងអញ្ចឹងដើម្បីហៅឈ្មោះអាល់កុលបានបើអាល់កុលនឹងមានខ្នែងគឺយើងត្រូវដាក់លេខខ្នែងតែមកយើងដាក់បបបត្តិខ្នែងរបស់យើងដែលបបបត្តិខ្នែងរបស់យើងគឺយើងហៅតាមអាល់គីលដែលគ្រូបើកវងកញ្ចក់ថាអ៊ីលហ្នឹងតែមកទៀតយើងហៅបបបត្តិរបស់ខ្សែមេម្ដងអញ្ចឹងខ្សែមេគឺយើងហៅតាមអាល់កានអានហើយនឹងចុងក្រោយគឺយើងដាក់ទីតាំងរបស់អូហេសហើយនឹងប្រចាំបត្តិរបស់វាគឺអលហើយវាមានការហៅឈ្មោះពីរប្រភេទទៀតក្នុងករណីអាល់កុលនឹងគឺជាអាល់កុលដែលមានបង្គុំនៃទីអូហេសនឹងនៅត្រង់ទីតាំងលេខ1បាទអញ្ចឹងយើងអាចហៅបានតាមអាល់គីលបូកជាមួយនឹងអាល់កុលយល់មកឬក៏យើងហៅតាមអាល់កានបូកណុលប៉ុន្តែអាល់កានយើងគឺត្រូវលុបអក្សរណុលចោលតោះអញ្ចឹងដើម្បីឲ្យយល់កាន់តែច្បាស់យើងក៏លេខមកមើលឧទាហរណ៍របស់យើងដែលគ្រូដាក់ឲ្យ5តែគ្រូកាឲ្យតែ3ទេសល់4ហើយនឹង5 2ទៀតទុកជាកិច្ចការផ្ទះឥឡូវយើងមកមើលឧទាហរណ៍ទី1អញ្ចឹងទី1គឺយើងឃើញហើយវាជារូបមន្តរបស់អាល់កុលដែលសាមមានបង្គុំនៃទីអូហេសអញ្ចឹងដើម្បីហៅឈ្មោះអាល់កុលបានទី1គេឲ្យយើងរកកាបោនខ្សែមេសិនអញ្ចឹងកាបោនខ្សែមេរកមិនរកឲ្យតែកាបោនរបស់វាវែងជាងគេអញ្ចឹងយើងរាប់កាបោនខ្សែមេរបស់យើង1 2អញ្ចឹងកាបោនខ្សែមេរបស់យើងគឺមាន2បាទតែមកទៀតគឺយើងបង់លេខឲ្យកាបោនខ្សែមេរដែលលេខយ៉ាងណាឲ្យទីតាំងអូហេសនឹងមានលេខតូចបំផុតអញ្ចឹងយើងសាកលបងសិនអញ្ចឹងដឹងថាបង់លេខពីណាដែលត្រឹមត្រូវអញ្ចឹងបើយើងសាកបង់លេខពីស្ដាំទៅឆ្វេងអញ្ចឹងយើងដាក់លេខ1លេខ2តែបើយើងបង់លេខពីឆ្វេងមកស្ដាំវិញ1 2បាទអញ្ចឹងយើងឃើញថាកាបោនខ្សែមេ2ដូចគ្នាប៉ុន្តែយើងមើលការបង់លេខរបស់យើងនៅក្នុងនេះគេឲ្យលេខយ៉ាងណាឲ្យទីតាំងអូហេសនេះគឺតូចបំផុតបាទអញ្ចឹងយើងមើលបើយើងបង់តាមខាងលើគឺទីតាំងអូហេសរបស់យើងគឺចងត្រង់កាបោនលេខ1តែបើយើងបង់តាមខាងក្រោមទីតាំងអូហេសយើងចងត្រង់កាបោនលេខ2អញ្ចឹងដើម្បីឲ្យលេខវាទីតាំងអូហេសមានលេខតូចបំផុតគឺយើងត្រូវយកលេខ1ឯងព្រោះលេខ1វាតូចជាងលេខ2អញ្ចឹងការបង់លេខខាងលើបានត្រឹមត្រូវអញ្ចឹងខាងក្រោមមកត្រូវទីយើងលុបចេញវិញតោះអញ្ចឹងពេលយើងបង់លេខហើយយើងហៅឈ្មោះបានហើយដោយសារអាល់កុលនេះអត់មានកាបោនបែកខ្នែងទេអញ្ចឹងលេខខ្នែងអត់មានបបបត្តិខ្នែងក៏អត់មានដែរមានតែបបបត្តិខ្សែមេទេអញ្ចឹងបបបត្តិកាបោនខ្សែមេរបស់យើងកាបោន2កាបោន2របស់យើងគឺ A អញ្ចឹងតាមអាល់កានគឺ A តានបាទតាមមកទៀតយើងដាក់រចកសញ្ញាសងខាងហើយទីតាំងអូហេសរបស់យើងគឺលេខ1អញ្ចឹងយើងដាក់1មកហើយចុងក្រោយគឺយើងថែមបច្ឆមបត្តិរបស់វាគឺ L តោះដោយសារទីតាំងអូហេសនៅលេខ1យើងអាចហៅក្បួន2នេះទៀតបាននេះ alkyl alkyl អញ្ចឹងកាបោន2កាបោន2យើងអាចហៅ ethyl តោះមកយើងដាក់ពាក្យ al alkyl ក៏បានដែរអញ្ចឹងវាអាចហៅឈ្មោះបាន3របៀបមួយរបៀបទៀតគឺយើងហៅតាម alkan + 0អញ្ចឹងយើងបាននេះគេអេតានតែយើងលុបអក្សរណចោលអញ្ចឹងអេតាអេតាណុលបាទឥឡូវយើងមកមើលឧទាហរណ៍ទី2អញ្ចឹងទី2យើងរកកាបោនខ្សែមេមកអញ្ចឹងកាបោនខ្សែមេរបស់យើង1 2 3អស់ហើយមានបង់តទៀតទេ
1 2 3អញ្ចឹងកបងខ្សែមេរបស់យើងគឺមាន3អញ្ចឹងយើងចាប់ផ្ដើមបង់លេខឲ្យកបងខ្សែមេរបស់យើងលេខយ៉ាងណាឲ្យទីតាំងអូហាមានលេខតូចអញ្ចឹងយើងសាកទៀតយើងបង់លេខ1 2 3បាទអញ្ចឹងឃើញអូហារបស់យើងគឺចောင်းលេខ1ទេតើបាទបើលេខ1គឺតូចជាងគេអញ្ចឹងមិនបាច់បងពីនេះមកសាកល្បងទៀតទេដឹងឲ្យយល់ពីហ្នឹងទៅហើយអញ្ចឹងយើងឃើញថាត្រង់លេខ2នេះគឺមានកាបោនបែកខ្នែងចុះមកក្រោមអញ្ចឹងបានន័យថានៅក្នុងរូបមន្តទី2ឧទាហរណ៍ទី2របស់យើងគឺមានខ្នែងអញ្ចឹងដើម្បីហៅឈ្មោះអាល់កុលដែលមានខ្នែងបានទី1គឺយើងហៅលេខខ្នែងអញ្ចឹងខ្នែងរបស់យើងគឺនៅលេខ2អញ្ចឹងយើងដាក់មក2តើមិនដាក់រាជសញ្ញាបបបាត់របស់ខ្នែងចឹងខ្នែងរបស់យើងគឺកបោនមានតែ1ទេចឹងសេ3ឈ្មោះរបស់វាគឺមេទីលបាទតែមកទៀតបបបាត់ខ្សែមេចឹងខ្សែមេយើងក៏បានមាន1 2 3ចឹង3វាត្រូវនឹងបបបាត់ប្រូចឹងតាមអាល់កានវាប្រូបានទីតាំងអូហាសយើងលេខ1ចឹងដាក់1ហើយយើងដាក់អីគេបច្ឆាំបបាត់របស់វាគឺអល់បាទចឹងយើងមើលទី3មួយទៀតតោះចឹងទី3យើងរកកំបងខ្សែមេទៅ1 2 3 4 5បាទកំបងខ្សែមេរបស់យើង5អញ្ចឹងយើងសាកបងលេខទៅ1 2 3 4 5អូខេអញ្ចឹងយើងឃើញថាទីតាំងអូហាសគឺនៅកំបងលេខ2ចុះបើយើងបងខាងនេះវិញ1 2 3 4 5បាទអញ្ចឹងយើងឃើញថាបើយើងបងពីស្ដាំទៅឆ្វេងកំបងទីតាំងអូហាបើយើងគឺនៅលេខ4បង២ឆ្វេងមកស្ដាំក៏បានទីតាំងអូហាបើយើងគឺនៅលេខ2អញ្ចឹងលេខ4និងលេខ2គឺលេខ2ទូចឹងយើងយកតាមលេខតូចបាទមើលលក្ខខណ្ឌរបស់គេបើយើងយកតាមលេខធំខុសហើយអូខេអញ្ចឹងយើងយកតាមលេខតូចអញ្ចឹងទីតាំងអូហាបើយើងគឺនៅលេខ2ហើយយើងឃើញថាត្រង់លេខ3គឺវាមានកបោនបែកខ្នែង2កន្លែងទៅលើ1មកក្រោម1អញ្ចឹងដើម្បីហៅឈ្មោះរបស់វាបានទី1គឺយើងហៅលេខខ្នែងសិនព្រោះយើងមានខ្នែងអញ្ចឹងខ្នែងរបស់យើងមាន2កន្លែងតែលេខ3ដូចគ្នាអញ្ចឹងយើងដាក់3 2ដងដែលថាខ្នែងរបស់យើងគឺនៅលេខ3ដូចគ្នាហើយជាសេះហា3ដូចគ្នាជាមេទីលដូចគ្នាអញ្ចឹង3 3កាលណាដូចគ្នា2ដងគឺអីគេ D តែមកយើងហៅឈ្មោះតែមួយមកមេទីលបាទដល់ពេលចុងក្រោយគឺយើងហៅបបបាត់ខ្សែមេតាមអាល់កាន1 2 3 4 5អញ្ចឹង5គឺវាត្រូវជាមួយនឹងបបបាត់កាបោនយើងគឺប៉ងតាមអាល់កានចឹងប៉ងអីប៉ងតានតើមកទៀតយើងដាក់រាជសញ្ញាទីតាំងអូហាបើយើងគឺនៅលេខ2អញ្ចឹង2ហើយចុងក្រោយគឺយើងថែមបច្ឆមបត្តិរបស់វាគឺអល់អូខេអញ្ចឹងដល់សាលទី4ទី5ទុកជាកិច្ចការផ្ទះធ្វើឲ្យខមមិនចូលនៅក្នុងវីដេអូដើម្បីដឹងថាតើរបៀបនៃការហៅឈ្មោះរបស់យើងបើយើងធ្វើទី4ទី5ត្រូវបានន័យថាយើងយល់របៀបនៃការហៅឈ្មោះអាល់កុលអញ្ចឹងយើងធ្វើលំហាត់ផ្សេងៗពីនឹងស្ដៀងហ្នឹងគឺយើងអាចធ្វើបានហើយអូខេអញ្ចឹងសម្រាប់វីដេអូរបស់គ្រូថ្ងៃហ្នឹងមានប៉ុណ្ណឹងបាទសូមអរគុណ